តោះយើងទៅផ្ទះវិញ។ នេះធុញមែន? អត់ទេ គ្រាន់តែចង់ទៅផ្ទះវិញ។ អញអូឯងចង់ឲ្យដឹងពួកឯងកើតអីបើឃើញនាំនេះទៅហាងសោះចឹង ដឹងថាអូពួកមានជំងឺផ្សាយផ្សាតផង។ អូមកនួនគាត់ឲ្យម៉ូតូនេះខ្ញុំ ឥឡូវគាត់ផ្ទះវិញបាត់ហើយ។ អាហើយទៅបរៀនធ្វើទូរស័ព្ទបានមួយថ្ងៃ ហើយទៅផ្ទះនេះប្រាប់វាទៅអាទៅបើកហាងវាធ្វើទូរស័ព្ទគេខូចអស់ហើយ។ មានបាយសួរឯងតិចមើល អូបងនុនហ្នឹងគាត់ឆ្លាញ់បងនេះហើយ គាត់មានខ្លាំងពោះ តែប៉ិតគាត់មករៀនធ្វើទូរស័ព្ទហ្នឹង គាត់មិនឆ្លាញ់កូនបងឯងតា អឺអាចចឹងបើឯងឆ្កល់ពីមុនឃើញជីសូឡាតហើយ ស្រាប់មកក្រោយមកសុំរៀនធ្វើទូរស័ព្ទហ្នឹង អូពេលដឹងថាបងនេះគាត់មានគូហ្នឹង គាត់ទៅវិញបាត់។ ខ្ញុំមិននឹកគាត់ដែរ តែមិនដឹងធ្វើម៉េច។ អឺដល់អឺអាប់ឡាច់ចូលបោះចប់ឡៃបោមានកែគុក និយាយពីថាកូនយើងការក្នុងខែនឹងបានទេ? អឺអីចុះក៏ប្រញាប់ម៉េះ ចាំ3 4ខែទៀតសិន។ អូវាស្រាលខ្លួនតិច វាអញ្ចេះអ៊ំវាទេមកពីអាមេរិក ឈ្មោះវាត្រូវធ្លាក់តអាមេរិកហ្នឹងថ្ងៃទី10ខែក្រោយហ្នឹងហើយ។ អាចចឹងមិនអស់ហែងការពួកវាឥឡូវហើយ ហើយហ្នឹងហើយ គិតមិនដែរ កូនហើយកូនហើយពីស្ដាប់ហើយទៅធ្លាក់ឈ្មោះ អឺហើយការមិនទាន់ បើវាទៅថ្ងៃទី10នេះហើយហ្នឹង ចុះឡូវបើការទាន់មានតែឲ្យពួកវាទៅសិន តែមិនអីបើពួកវាភ្ជាប់ពាក្យហើយហ្នឹង។ អឺបើអញ្ចឹងមានតែឲ្យទៅសិន។ អឺអត់មកនោះក៏ទៅ កូនយើងស្រឡាញ់គ្នាខ្លាំងហើយ ហេតុតែគូព្រេង។